ពលរដ្ឋ90គ្រួសារនៅក្នុងសង្កាត់ស្ពានថ្មត្រូវលិចលង់ដោយចំនួនទឹកស្ទឹងប្រែកធ្នោតពលរដ្ឋចំនួន334នាក់ឬស្មើទៅនឹង90គ្រួសារក្នុងសង្កាត់ស្ពានថ្មនៃខណ្ឌដង្កោរាជធានីភ្នំពេញកំពុងរងផលប៉ះពាល់ដោយចំនួនស្ទឹងប្រែកធ្នោតកាត់ត្រឹមប្រឹកថ្ងៃទី19ខែតុលាឆ្នាំ2023នេះដែលការជន់លិចនៅពេលនេះក៏កើតឡើងមិនយូរប៉ុន្មានបន្ទាប់ពីអាជ្ញាធរបានប្រកាសបើកទ្វារទឹក ធ uh, ំធំនៃទំនប់ធំធំជាបន្តបន្តលោកអ៊ុំលងចៅសង្កាត់ស្ពានថ្មប្រាប់ SBMU តាមទូរស័ព្ទនៅព្រឹកមិញនេះថាកើតត្រឹមព្រឹកថ្ងៃប្រហស្សទី19ខែតុលាទឹកបានលិចចូលផ្ទះប្រជាពលរដ្ឋក្នុងភូមិចំនួន4នៃសង្កាត់ស្ពានថ្មដែលស្ថិតនៅផ្នែកខាងក្រោមនៃស្ទឹងប្រៃថ្នោតក្នុងនោះផ្ទះពលរដ្ឋចំនួន89ខ្នងត្រូវបានទឹកជំនន់លិចនិងពលរដ្ឋចំនួន90គ្រួសារស្មើនឹង334អ្នក បានរងផលប៉ះពាល់ពីទឹកចំនួនមួយនេះលោកអ៊ុំឡុងបន្តថាមានពលរដ្ឋមួយចំនួនត្រូវបានជំនៀសទៅកាន់កន្លែងដីគោកមានសវត្ថិភាពផ្នែកខាងលើរួចហើយនៅឡើយតែពលរដ្ឋមួយចំនួនទៀតដែលផ្ទះមានកម្ពស់ខ្ពស់ផុតពីទឹកពលគឺមានទឹកលិចចូលត្រឹមតែផ្នែកខាងក្រោមគឺពលរដ្ឋនៅបន្តស្នាក់នៅក្នុងផ្ទះជាធម្មតាមិនតวนចាក់ចេញតាឡើយ ចូលសង្កាត់រូបនេះឲ្យដឹងបន្តទៀតថាបច្ចុប្បន្នសំបីតែបរិវេណការិយាល័យរបស់សង្កាត់ស្ពានថ្មក៏កំពុងមានទឹកលិចចូលផងដែរយ៉ាងណាអាជ្ញាធរសង្កាត់ស្ពានថ្មបញ្ជាក់ឲ្យថាចាប់ពីយប់មិញមកគឺទឹកស្ទឹងប្រេតថ្នោតកើនឡើងក្នុងលបឿនយ ூட் បំណកចាប់តាំងពីថ្ងៃទី18ខែតុលាមករដ្ឋបាលសង្កាត់ស្ពានថ្មតាមរយៈកំណែនៃ Facebook របស់ខ្លួនបានអំពាវនាវដល់ប្រជាពលរដ្ឋរសនៅជាប់ដងស្ទឹងប្រេតថ្នោតទាំងអស់ត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ ពិសេសចំពោះកម្មាតូចតូចសັດពិសハណៈតរបសម្បត្តិនិងត្រូវស្វែងរកទីទួលសវតិភិបរដ្ឋបាលសង្កាត់ស្ពានថ្មអះអាងថាខ្លួនកំពុងត្រៀមលក្ខណៈជួយសង្គ្រោះនិងអន្តរាគមគ្រប់ពេលវេលាសូមជម្រាបថាមន្ត្រីធនធានទឹកនិងឧត្តនីយមខេត្តកណ្ដាលកាលពីថ្ងៃទី18តូឡាបានក្រានរំលឹកដល់ពលរដ្ឋដែលរស់នៅតាមបណ្ដោយស្ទឹងប្រេកថ្នូតបង្កើនការប្រុងប្រយ័ត្នផងដែរខណៈដែលអាជ្ញាធរបានបើកទ្វារទឹកជំនប់ធំធំដើម្បីរំដោះទឹក ក្នុងនោះរួមមានទំនប់តាសាលទំនប់រលាំងជ្រៃនិងទំនប់7មករាការសម្រេចបើកទ្វារទឹកនេះគឺដោយសារតែតំបន់មួយចំនួននៅក្នុងស្រុកភ្នំស្រួយស្រុកសំរោងតងស្រុកអោរ៉ាល់ខេត្តកំពង់ស្ពឺដែលស្ថិតនៅផ្នែកខាងលើនៃស្ទឹងប្រៃតណោហ្នឹងគឺថាមានភ្លៀងធ្លាក់ជាបន្តបន្តដោយដែលធ្វើឲ្យកំពស់ទឹកភ្លៀងមានការកានឡើងខ្ពស់យ៉ាងគំហុកតែម្ដង